ាគារស្គមស្ទួលជាងគេបំផុតនៅលើលោកដែលបង្កប់ដោយបន្ទប់ស្នាក់នៅតម្លៃរាប់លានដុល្លារអាមេរិកការប្រណាំងប្រជែងសាងសង់អាគារខ្ពស់នានានៅលើពិភពលោកនៅតែមានហើយរចនាបថនិងរូបរាងនីមួយៗក៏កាន់តែប្លែកកាន់តែអស្ចារ្យដូចគ្នាហើយនេះក៏ជាកំណត់ត្រាថ្មីមួយទៀតដែលជាប់ជាអាគារដែលមានរូបរាងស្គមស្ទួលជាងគេបំផុតនៅលើពិភពលោកដែលជាគោលបំណងក្នុងការបង្កើតប្រវត្តិសាស្ត្រថ្មីមួយនៅទីក្រុងញូវយ៉កដែលអភិវឌ្ឍដោយ JDS Development Group និង Property Market Group ហើយនេះគឺជាអាគារដែលមានឈ្មោះថា Stratway Tower ដែលមានកម្ពស់រហូតដល់84ជាន់ឬស្មើនឹង435ម៉ែត្រដែលមានទីតាំងនៅ Manhattan ទីក្រុងញូវយ៉ករូបរាងស្ទួចបន្តិចម្ដងបន្តិចម្ដងរហូតដល់កំពូលដែលមើលទៅឃើញ Central Park ដែលលេចធ្លោបំផុតនៅទីក្រុងញូវយ៉កអគារមួយនេះត្រូវបានស្ថាបនានៅពីក្រោយអគារសារមន្ទីរ1ដែលត្រូវបានបញ្ចប់ការសាងសង់តាំងពីឆ្នាំ1925ការសាងសង់ជាច្រើនឆ្នាំដោយជាអគារដែលមានមុខកាត់តូចបំផុតដែលមានទទឹង32ម៉ែត្រគុណនឹង61ម៉ែត្រដែលស្មើនឹងជាង1900ម៉ែត្រការ៉េឈរនៅលើផ្ទៃដីជាង28000ម៉ែត្រការ៉េនេះគឺជាអគារថ្មីមួយដែលបង្កើតប្រវត្តិសាស្ត្រនៅទីក្រុងញូវយ៉កដែលជាសង្កាត់មួយដែលយើងស្គាល់ថាសម្បូរទៅដោយអគារពាណិជ្ជកម្មខ្ពស់ខ្ពស់និងមានតម្លៃដីធ្លីថ្លៃបំផុតមិនត្រឹមតែមានរូបរាងខាងក្រៅទាក់ទាញនោះទេខាងក្នុងនៃអគារមួយនេះត្រូវបានបង្កប់ដោយបន្ទប់ស្នាក់នៅដែលមានតម្លៃថ្លៃជាងគេបំផុតនៅទីក្រុងញូវយ៉កដោយបន្ទប់សម្រាប់ Studio គឺមានតម្លៃរហូតដល់ 7.5 លានដុល្លារអាមេរិកនិងសម្រាប់ Penthouse រហូតដល់66លានដុល្លារអាមេរិកដែលក្នុងនោះត្រូវបានស្ថាបនាយ៉ាងផ្ចិតផ្ចង់ក៏ដូចជាមានភាពប្រណិតខ្លាំងបំផុតដែលស័ក្តិសមទៅនឹងតម្លៃនៃភាពអស្ចារ្យអាគារស្ដាងជាងគេបំផុតនៅលើពិភពលោកនិងស័ក្តិសមទៅនឹងតម្លៃនៃការសាងសង់អាគារនេះដែលមានរហូតដល់ 2,000 លានដុល្លារអាមេរិកដូចគ្នានេះគឺជាអាគារដែលមានរាងស្គមជាងគេបំផុតនៅលើពិភពលោកដែលមានទីតាំងនៅ Manhattan ទីក្រុងញូវយ៉ក